សង្គ្រាមវៀតណាមបានរីកដុះដាលចូលទឹកដីកម្ពុជាបន្ទាប់ពីមានវត្តមានកងកម្លាំងវៀតកុងនៅក្នុងទឹកដីប្រទេសកម្ពុជានៅពាក់កណ្ដាលសតវត្សឆ្នាំ1960និងក៏ព្រោះតែផ្លូវលំហូជីមិញសង់កាត់ទឹកដីប្រទេសកម្ពុជាវត្តមានរបស់កងកម្លាំងវៀតកុងក្នុងទឹកដីកម្ពុជាបានធ្វើឲ្យសហរដ្ឋអាមេរិកសម្រេចទម្លាក់គ្រាប់បែកលើមូលដ្ឋានទ័ពទាំងនោះក្នុងការទម្លាក់គ្រាប់បែកពីឆ្នាំ1965ដល់ឆ្នាំ1975គ្រាប់បែកប្រមាណ 2.7 លានតោនត្រូវបានទម្លាក់លើទឹកដីកម្ពុជាបើយោងតាមការសិក្សាជ្រៅជ្រាវដែលបានបោះពុម្ពផ្សាយនៅឆ្នាំ2006របស់លោក Tyler Owen និងលោក Ben Cleaner អ្នកនិពន្ធទាំងពីរនេះបានកែប្រែទិន្នន័យនេះដោយផ្អែកលើការសិក្សាជ្រៅជ្រាវថ្មីមួយរបស់នរវិទូលោកស្រី Holly Hayes ដែលបានសិក្សាលើទិន្នន័យដើមពីទិន្នន័យកងទ័ពជើងអាកាសអាមេរិក SEADEP and Hector លោក Tyler Owen និងលោក Ben Cleaner បានសន្និដ្ឋានថាពីឆ្នាំ1969ដល់ឆ្នាំ1973គ្រាប់បែកប្រហែល5សែនតោនត្រូវបានគេទម្លាក់លើទឹកដីកម្ពុជាយន្តហោះទម្លាក់គ្រាប់ B-52 របស់អាមេរិកបានទម្លាក់គ្រាប់បែកធ្ងន់ជាច្រើនដែលបានកំទេចទីតាំងធំឲ្យហិនហោចទាំងស្រុងហើយគ្រាប់បែកចង្កោមដែលមានកូនគ្រាប់បែកតូចរាប់ពាន់បានបណ្ដាលឲ្យមានការបំផ្លាញយ៉ាងដំណំពិសេសទៅលើមនុស្សដែលកំពុងរស់នៅក្នុងភាគបូព៌ានិងឦសាននៃប្រទេសកម្ពុជាស្ថិតតាមបណ្ដោយព្រំដែនជាមួយប្រទេសវៀតណាមនិងលាតសន្ធឹងរហូតដល់ព្រំដែនពីអាយ៉កជាប់ព្រំដែនប្រទេសថៃទៀតផងយើងពិបាកដឹងណាស់ថាមានមនុស្សស្លាប់ប៉ុន្មាននាក់តាមរយៈចម្លើយពីប្រជាជនមកពីខេត្តផ្សេងក្នុងប្រទេសកម្ពុជាបានឲ្យយើងអះអាងបានថាមានមនុស្សចន្លោះពី 50,000 ទៅ 15,000 នាក់បានស្លាប់ដោយសារការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកការទម្លាក់គ្រាប់បែកសម្ដៅបំផ្លាញស្ពានថ្នល់ផ្លូវរថភ្លើងរោងចក្រនិងកំពង់ផែផងដែរប្រជាជនប្រមាណ1/3បានចាក់ចោលលំនៅឋានភៀសខ្លួនទៅទីក្រុងឬក៏ចូលក្នុងព្រៃដើម្បីចូលរួមជាមួយបដិវត្តន៍ដោយសារការទម្លាក់គ្រាប់បែកនេះអ្នកប្រវត្តិសាស្ត្រមួយចំនួនបានយល់ឃើញថាវាក៏ជាកត្តាដែលនាំឲ្យខ្មែរក្រហមទទួលបានជ័យជំនះផងដែរនិមិត្តរូបនៃរបបកម្ពុជាប្រជាធិបតេយ្យមានដូចជានិមិត្តសញ្ញាជាតិទង់ជាតិនិងចម្រៀងជាតិដែលមានចំណងជើងថា17មេសាមហាជោគជ័យដែលត្រូវបានបង្កើតឡើងដើម្បីអបអរសាទរជ័យជំនះរបស់ខ្មែរក្រហមនិងថ្ងៃដែលពួកគេបានកាន់អំណាចជានិមិត្តសញ្ញាដ៏មានប្រយោជន៍ដើម្បីជួយឲ្យយើងងាយយល់អំពីអ្វីដែលខ្មែរក្រហមចង់បានសម្រាប់ប្រទេសកម្ពុជាខ្លឹមសារចម្រៀងជាតិនេះត្រូវបានគេជឿថាជាស្នាដៃនិពន្ធរបស់ប៉ុល ពតផ្ទាល់ចំណែកពណ៌ក្រហមនៃទង់ជាតិវិញដែលជាការរំលឹកដល់ឈាមរបស់កម្មករកសិករនិងទាហានគឺជាការសម្ដៅដោយផ្ទាល់ទៅដល់បដិវត្តន៍ដែលពួកគេកំពុងប្រយុទ្ធចង់បានតើអ្វីទៅជាបដិវត្តន៍គឺជាការបំផ្លាញទាំងស្រុងទៅលើរបបមួយហើយជាទូទៅបដិវត្តន៍ធ្វើឡើងដោយការបះបោរបដិវត្តន៍របស់ខ្មែរក្រហមផ្អែកទៅលើសសរសង្គមសំខាន់ចំនួន2គឺកសិកម្មនិងជាតិនិយមដាច់ខាតសង្គមថ្មីគោលបំណងនៃបដិវត្តន៍របស់ពួកគេគឺត្រូវផ្ដួលរំលំរបបដែលមានស្រាប់ត្រូវកំទេចរបបចាស់ចោលនិងត្រូវកសាងកម្ពុជាថ្មីមួយសង្គមថ្មីមួយនេះត្រូវបញ្ចប់ទស្សនភាពនិងបញ្ចប់ការកេងប្រវ័ញ្ចរបស់អ្នកមានទៅលើអ្នកក្រតាមរយៈការតស៊ូវណ្ណៈហើយត្រូវផ្ដល់អំណាចដល់អ្នកក្រសង្គមនេះប្រាថ្នាចង់នាំមុខនៅសមភាពនិងយុត្តិធម៌សង្គមចង់បំបត្តិអំពើពុករលួយនិងបកពួកនិយមព្រមទាំងប្រឆាំងនឹងចក្រពត្តិនិយមនិងមូលធននិយមតាមរយៈបដិវត្តន៍របស់ពួកគេខ្មែរក្រហមចង់លុបចោលនៅទ្រព្យសម្បត្តិឯកជនសួនតួនិយម
សក្តិភូមិនិយមសាសនានិងស្ថាប័ននានាដែលតំណាងឲ្យរបបមូលធននិយមចាស់ដូចជាគ្រួសារទីផ្សារតុលាការជាដើមក្នុងការលុបបំបាត់ជីវិតរស់នៅតាមគ្រួសារតាមបែបប្រពៃណីនេះពួកគេក៏បានបង្កើតនៅអង្គការសង្គមថ្មីមួយដែលដំបូងផ្អែកទៅលើសហករណ៍ហើយបន្តមកផ្អែកទៅលើសមូហភាពនិយមកសិករជាគំរូនៅពេលនោះអ្នកក្រភាគច្រើនដែលរស់នៅទីជនបទគឺជាកសិករហេតុដូច្នេះហើយបានជាបដិវត្តន៍របស់ខ្មែរក្រហមត្រូវបានគេរៀបចំឡើងជាបដិវត្តន៍កសិករនៅក្នុងទ្រឹស្ដីកុម្មុយនីសរបស់ទស្សនវិទូអាល្លឺម៉ង់គឺលោកកាល់ម៉ាក់គាត់បានលើកឡើងថាកម្មករជាអ្នកដឹកនាំបដិវត្តន៍ប៉ុន្តែដោយសារតែក្នុងប្រទេសកម្ពុជាមានកម្មករតិចតួចនិងវិស័យឧស្សាហកម្មនៅមានទំហំតូចក្នុងប្រទេសខ្មែរក្រហមបានធ្វើតាមវិធីមួយផ្សេងវិញទោះបីជាពួកគេបាននិយាយជាផ្លូវការអំពីវណ្ណៈកសិករនិងកម្មករក៏ដោយពួកគេបានជ្រើសរើសកសិករជាគំរូសម្រាប់សង្គមទាំងមូលចំណុចនេះអាចជាការពន្យល់មួយផ្នែកអំពីមូលហេតុដែលនាំឲ្យមនុស្សគ្រប់រូបនៅក្នុងរបបខ្មែរក្រហមត្រូវតែស្លៀកពាក់សម្លៀកបំពាក់ពណ៌ខ្មៅតាមទម្លាប់របស់កសិករខ្មែរពួកគេបានលើកសរសើរដល់ខ្មែរដើមដែលយោងតាមខ្មែរក្រហមខ្មែរដើមគឺជាមនុស្សដែលមកពីតំបន់ភ្នំជនជាតិដើមភាគច្រើនត្រូវបានគេយកមកធ្វើជាសង្គមឥតខ្ចោះមួយដែលមិនមានប្រឡូកប្រឡាក់ជាមួយនឹងឥទ្ធិពលពីខាងក្រៅដូច្នេះហើយបានជាអង្គរៈជាច្រើនរបស់ប៉ុលពតត្រូវបានជ្រើសរើសចេញពីក្រុមជនជាតិដើមភាគតិចទាំងនេះចក្ខុវិស័យខ្លួនទីពឹងខ្លួននៅក្នុងសង្គមថ្មីនេះប្រជាជនត្រូវតែធ្វើការនៅក្នុងវាលស្រែលើភ្លឺស្រែនិងលើទំនប់ប្រឡាយការបង្ខំឲ្យប្រជាជនបដិវត្តន៍ទៅធ្វើការនៅក្នុងវាលស្រែពន្យល់បង្ហាញពីសេចក្តីប្រាថ្នារបស់ខ្មែរក្រហមក្នុងការដាក់វិស័យកសិកម្មជាចំណុចស្នូលរបស់សេដ្ឋកិច្ចក្នុងគោលបំណងផលិតឲ្យបានម្ហូបអាហារគ្រប់គ្រាន់ដោយខ្លួនឯងសម្រាប់ប្រជាជនទាំងមូលសូម្បីតែនៅទីក្រុងប្រជាជនត្រូវបានលើកទឹកចិត្តឲ្យដាំដំណាំនិងដាំដើមឈើដែររុងរឿងជាងសម័យអង្គរជាមួយនឹងប្រជាជនជំនាន់ថ្មីទាំងប្រុសទាំងស្រីដែលបានត្រៀមខ្លួនជាស្រេចក្នុងការលះបង់ខ្លួនដើម្បីបដិវត្តន៍ខ្មែរក្រហមមានផែនការដ៏មហិច្ឆតាក្នុងការកសាងកម្ពុជាថ្មីមួយដែលនឹងលុបបំបាត់ប្រវត្តិសាស្ត្រជាង 2000 ឆ្នាំហើយសាងសង្គមមួយដែលមានភាពរុងរឿងជាងសម័យអង្គរទៅទៀតហើយដែលធ្វើឲ្យបដិវត្តន៍របស់ខ្លួនដើរលឿនជាងបដិវត្តន៍ណាទាំងអស់ក្នុងពិភពលោកពួកគេចង់កសាងភាពរីកចម្រើនថ្មីមួយដែលពឹងផ្អែកលើវិស័យកសិកម្មនិងការគ្រប់គ្រងទឹកដីដូចសម័យអង្គរដែរអធិបតេយ្យភាពនិងជាតិនិយមសម្រាប់ខ្មែរក្រហមគោលដៅដ៏ចម្បងមួយគឺត្រូវការពារឯករាជ្យនិងអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាឲ្យបានជាដាច់ខាតពួកគេចង់បានឯករាជ្យលើអធិបតេយ្យភាពរបស់ប្រទេសខ្លួននិងមិនចង់ស្ថិតនៅក្រោមឥទ្ធិពលរបស់បរទេសពួកគេចង់កាន់កាប់លើផែនដីនេះទាំងស្រុងពួកគេតែងប្រកាសថាបដិវត្តន៍របស់ពួកគេមានលក្ខណៈពិសេសនិងប្រកាសថាពួកគេមិនស្ថិតនៅក្រោមឥទ្ធិពលរបស់ប្រទេសណាមួយឡើយមិនថាវៀតណាមឬចិនទេមុនពេលឡើងកាន់អំណាចពិធីដែលខ្មែរក្រហមបានគៀងគោអ្នកគាំទ្រគឺតាមរយៈការបញ្ឆេះទឹកចិត្តស្នេហាជាតិដោយបានអំពាវនាវដល់ប្រជាជនកម្ពុជាទាំងអស់ឲ្យធ្វើការដើម្បីជាតិនិងការពារជាតិអង្គការមហាអស្ចារ្យនៅពីក្រោយរូបភាពមហាលោតផ្លោះមហាអស្ចារ្យអង្គការមើលរូបភាពមេដឹកនាំខ្មែរក្រហមដែលជាអាញាធររបស់ខ្មែរក្រហមបានត្រួតត្រាលើរាល់ទិដ្ឋភាពទាំងអស់នៃជីវភាពប្រចាំថ្ងៃដូចជាភាសាការងារផ្ទះសម្បែងសម្លៀកបំពាក់អាហារតនកម្មការដាក់តនកម្មការដឹកជញ្ជូនមនុស្សជីវិតក្នុងសង្គមនិងដឹកនាំសូម្បីតែជីវិតគ្រួសារនិងជីវិតផ្លូវភេទដោយរួមទាំងការរៀបការដោយបង្ខំផងដែរគឺជាអង្គការជាអ្នកជ្រើសរើសគូសកលឲ្យថាអ្នកណាត្រូវរៀបការជាមួយអ្នកណា
ក្នុងការអនុវត្តជាក់ស្ដែងភាពឥតខ្ចោះរបស់ខ្មែរក្រហមបានคล้ายទៅជាសុបិនដ៏អាក្រក់សម្រាប់ប្រជាជនកម្ពុជាភាគច្រើនបំផុតប្រជាជនប្រមាណ1/4ឬប្រជាជនជិត2លាននាក់បានស្លាប់ដោយសារតែការងារធ្ងន់ធ្ងរហួសកម្លាំងមិនមានអាហារគ្រប់គ្រាន់ជំងឺការព្យាបាលផ្នែកវិទ្យាសាស្ត្រជាងនេះទៀតប្រជាជនប្រមាណ400,000 នាក់ត្រូវបានគេសម្លាប់ចោលភ្លាមដោយចោទថាជាខ្មាំងឬជាជនក្បត់ជាតិ